គឺយើងអាចប្រើពីសំឡេងបានយើងអាចប្រើពីសំឡេងណានេះព្រោះតោះនេះយើងខាងនេះយើងដាក់មាត់ច្រកនេះដាក់មាត់ច្រកនេះដាក់លេខដបូលនេះដាក់លេខដបូលនេះ6ជិះលេខដបូលមកខាងនេះយើងដាក់មាត់ច្រកនេះសំឡេង2នេះអូបានណាមានធម្មជាធម្មតែមានខាងក្រោយមានកន្លែងចាក់បកុយមានអាចចាក់បកុយក៏បានដូចនេះមានទីកន្លែង